ការឌឺដងនឹងទណ្ឌកម្មរបស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាពួកមេដឹកនាំកូរ៉ៃបានឌឺដងដាក់ព្យាការីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំថាបើមានទណ្ឌកម្មមកពីអល់ឡោះមែនចូលឲ្យវាធ្លាក់មកឥឡូវនេះមកតើមានអ្វីកាត់ឡើងនៅពីក្រោយភាពក្រអឺតក្រទមនេះព្យាការីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំតែងតែប្រមានពួកកូរ៉ៃអំពីទណ្ឌកម្មរបស់អល់ឡោះប្រសិនបើពួកគេនៅតែរឹងរូសប៉ុន្តែដោយសារទណ្ឌកម្មមិនទាន់ធ្លាក់មកភ្លាមពួកគេក៏ចាប់ផ្ដើមធ្វើរឿងដ៏ល្ងង់ខ្លៅគឺការសុំឲ្យអល់ឡោះស៊ុបហានាហ៊ូវតាអាឡាដាក់ទោសពួកគេឲ្យលឿនដើម្បីជាការលេងសើចចំអកអល់ឡោះស៊ុបហានាហ៊ូវតាអាឡាក៏បានបញ្ចុះអាយ៉ាត់ក្នុងគម្ពីរអល់កុរអានតបទៅវិញភ្លាមពួកគេប្រញាប់ចង់បានទណ្ឌកម្មណាស់មែនទេចូលដឹងថាអល់ឡោះស៊ុបហានាហ៊ូវតាអាឡាមិនដែលកុហកនៃការសន្យារបស់ទ្រង់ឡើយហើយមួយថ្ងៃសម្រាប់អល់ឡោះជាម្ចាស់គឺស្មើនឹង1000ឆ្នាំដែលអ្នករាល់គ្នារាប់នៅក្នុងលោកីយ៍នេះទ្រង់ចង់បញ្ជាក់ថាទ្រង់មានសេចក្តីមេត្តាអាណិតស្រឡាញ់ទើបពន្យាពេលឲ្យមិនមែនទ្រង់ធ្វើមិនកើតនោះទេដូច្នេះតើពួកដែលបានរៀបចំផែនការអាក្រក់នានាមានសុវត្ថិភាពដែរឬទេបើអល់ឡោះស៊ុបហានាហ៊ូវតាអាឡាឲ្យពួកគេលិចចូលទៅក្នុងដីឬទរណកម្មមកដល់ពួកគេខណៈដែលពួកគេមិនដឹងខ្លួននោះឬក៏ទ្រង់ដាក់ទរណកម្មពួកគេក្នុងពេលធ្វើដំណើរហេតុនេះពួកគេមិនអាចគេចផុតបានឡើយពួកកូរ៉ៃបានប្រើគ្រប់មធ្យោបាយដើម្បីបំផាក់សាសនាអ៊ីស្លាមពួកគេដើរថយក្រោយផងដើរទៅមុខផងពេលខ្លះប្រើអំពើហិង្សាយ៉ាងសាហាវពេលខ្លះប្រើសម្ដីផ្អែមល្ហែមនិងលួងលោមពេលខ្លះទៀតបន្តថ្លៃសុំចៃគ្នាគោរពព្រះម្នាក់មួយឆ្នាំពេលខ្លះមនុស្សដងសុំមើលអពុទ្ធហេតុប្លែកៗនិងទណ្ឌកម្មប៉ុន្តែទោះបីជាពួកគេខំប្រឹងយ៉ាងណាក៏ដោយលទ្ធផលគឺបរាជ័យទាំងអស់អ៊ីស្លាមកាន់តែរីកដុះដាលចំណែកពួកគេកាន់តែទាល់ច្រករហូតដល់ជំរើសចុងក្រោយដែលពួកគេគិតគឺការប្រើដាវដើម្បីសម្លាប់នៅពេលដែលអប៊ូតាឡិបដែលជាឪពុកមារបស់ព្យាការីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំមើលឃើញថាពួកកូរ៉ៃចាប់ផ្ដើមប្រើហិង្សានិងមានបំណងចង់សម្លាប់ព្យាការីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំលោកបានកោះហៅសមាជិកវងត្រកូលបានីហាឈីមនិងបានីមុតតាឡិបទាំងអស់មកជួបជុំគ្នាលោកក៏បានសួរថាតើអ្នករាល់គ្នាព្រមការពារមូហាម៉ាត់ទេគួរឲ្យភ្ញាក់ផ្អើលបំផុតនោះគឺសមាជិកទាំងអស់ក្នុងត្រកូលទាំងអស់ដែលចូលសាសនាអ៊ីស្លាមនិងមិនទាល់ចូលសាសនាអ៊ីស្លាមបានព្រមព្រៀងគ្នាជាធ្លុងមួយថាយើងនឹងការពារមូហាម៉ាត់ទោះត្រូវបូជាជីវិតក៏ដោយពួកគេក៏បានស្បត់នៅក្បែរកាបាប៉ុន្តែមានតែបរិសម្នាក់គត់ដែលក្បត់ត្រកូលខ្លួនឯងគឺអាប៊ូឡាហាប់គេបានដើរចេញពីបងប្អូនហើយទៅចូលដៃជាមួយពួកសត្រូវដើម្បីកម្ចាត់ក្មួយប្រុសបង្កើតរបស់ខ្លួនឯងទៅវិញ